សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកបង្ហាញពីរបៀបធ្វើនំស្លឹកស្រស់បែបថ្មីដោយមិនចាំបាច់ប្រើស្លឹកចេកដោយសារស្លឹកចេកអាចនឹងពិបាករកអញ្ចឹងយើងមិនចាំបាច់ប្រើស្លឹកចេកក៏យើងអាចធ្វើនំស្លឹកស្រស់បានដែរសម្រាប់គ្រឿងផ្សំយើងចែកចេញជាពីរគឺផ្នែកធ្វើម្សៅនិងផ្នែកធ្វើស្នូលចំពោះគ្រឿងផ្សំផ្នែកធ្វើម្សៅយើងមានដូចជាទឹក500ក្រាមឬក៏កន្លះលីត្រស្ករសចំនួន100ក្រាមសាច់ដូងមួយចំនួនទឹកស្លឹកតើយចំនួន30ក្រាមនិងម្សៅសណ្តែក60ក្រាមម្សៅសណ្តែកគឺដូចនៅក្នុងរូបបែបនេះចំពោះគ្រឿងផ្សំផ្នែកធ្វើស្នូលយើងមានដូចជាសណ្តែកបាយបកសំបកហើយចំនួន100ក្រាមអំបិល3ក្រាមខ្ទិះដូង200ក្រាមនិងស្ករសចំនួន100ក្រាមឥឡូវនេះយើងចាប់ផ្ដើមមកធ្វើស្នូលទាំងអស់គ្នាដោយអ្នកទាំងអស់គ្នាត្រូវចាក់គ្រឿងផ្សំដែលយើងបានត្រៀមទុករួចនោះចូលទៅទាំងអស់យើងត្រូវការធ្វើស្នូលនំនោះមុនគេព្រោះដើម្បីទុកឲ្យវាត្រជាក់ហើយងាយស្រួលក្នុងការមូលវាជាដុំឬសំប៉ែតបន្ទាប់ពីយើងចាក់គ្រឿងផ្សំចូលទាំងអស់ហើយយើងត្រូវរំងាស់វារហូតដល់ឆ្អិនក្នុងការធ្វើស្នូលយើងមានពីររបៀបគឺរបៀបទី1យើងគ្រាន់តែស្ងោរសណ្តែកនឹងឲ្យវាឆ្អិនជាមួយទឹកខ្ទិះបន្ទាប់មកយើងយកវាទៅដាក់ក្នុងម៉ាស៊ីនទឹកក្រឡុកយើងក្រឡុកវាឲ្យមាត់បន្ទាប់មកយើងយកវាទៅកម្ដៅលើភ្លើងម្ដងទៀតរហូតទាល់តែវាខាស់ទឹកខ្ទិះអស់ចំពោះអ្នកដែលអត់មានម៉ាស៊ីនក្រឡុកបែបនេះអ្នកទាំងអស់គ្នាត្រូវដាក់ទឹកឲ្យច្រើនជាងនឹងបន្តិចហើយរំងាស់រហូតទាល់តែសណ្តែកបាយរបស់យើងហ្នឹងឡើងផុយចាំយើងយកវាមកពាន់ជាមួយទឹកខ្ទិះដូងដែលយើងរំងាស់ជាមួយវាបន្ទាប់ពីយើងពាន់ហើយយើងត្រូវយកវាទៅរំលីងនៅលើខ្ទះរហូតទាល់តែវាស្ងួតទឹកដូចដែលយើងបានឃើញនៅក្នុងវីដេអូនេះចំពោះអ្នកដែលចូលចិត្តសណ្តែកនៅដុំអ្នកទាំងអស់គ្នាមិនចាំបាច់ធ្វើឲ្យវាម៉ត់ពេកក៏បានដែរអាស្រ័យលើការចូលចិត្តរបស់អ្នកទាំងអស់គ្នាតែប៉ុណ្ណោះយើងត្រូវរំលីងវាបែបនេះរហូតតតែសណ្តែករបស់យើងនឹងវាខាស់ទឹកអស់កាលណាសណ្តែករបស់យើងខាស់ទឹកអស់សណ្តែករបស់យើងនឹងឡើងរលោងហើយវានឹងលែងជាប់នៅក្នុងខ្ទះទៀតហើយឥឡូវនេះសណ្តែករបស់ខ្ញុំនឹងក៏បានធ្វើរួចរាល់ដែរយើងគ្រាន់តែទុកសណ្តែកនោះឲ្យត្រជាក់បន្តិចដើម្បីយើងងាយស្រួលក្នុងការពូតនៅពេលដែលសណ្តែករបស់យើងចុះត្រជាក់គឺវាឡើងរឹងក្នុងការពូនឬសូនជារូបរាងដុំឬសំប៉ែតគឺវាងាយស្រួលជាងពេលដែលសណ្តែករបស់យើងនឹងនៅក្តៅសម្រាប់រូបរាងស្នូលអ្នកទាំងអស់គ្នាអាចធ្វើទៅតាមចំណង់ចំណូលចិត្តអ្នកទាំងអស់គ្នាអាចដាក់មូលឬសំប៉ែតគឺអាស្រ័យទៅលើទាំងអស់គ្នាសម្រាប់រសជាតិស្នូលហ្នឹងគឺល្មមតែម្ដងមិនសាបពេកមិនផ្អែមពេកឥឡូវនេះស្នូលរបស់ខ្ញុំហ្នឹងក៏បានធ្វើរួចរាល់ដែរអញ្ចឹងយើងចាប់ផ្ដើមមកលាយម្សៅទាំងអស់គ្នាដោយដំបូងយើងត្រូវចាក់ម្សៅសណ្តែកស្ករអំបិលព្រមទាំងទឹកស្លឹកតើយចូលទៅទាំងអស់ហើយយើងកូរឲ្យវារាងចូលគ្នាបន្តិចចាំយើងចាក់ទឹកធម្មតាហ្នឹងចូលទៅតែយើងមិនត្រូវចាក់ទាំងអស់ទេព្រោះម្សៅនៅពេលដែលទឹកច្រើនពេកវាពិបាកកូរដូច្នេះយើងត្រូវចាក់ម្ដងបន្តិចបន្តបន្តិចបានហើយដើម្បីងាយស្រួលក្នុងការកូរឲ្យម្សៅរលាយបន្ទាប់ពីម្សៅរបស់យើងរលាយបានល្អហើយយើងចាប់ផ្ដើមចាក់ទឹកទាំងអស់ដែលនៅសល់នោះចូលទៅបន្ទាប់ពីម្សៅរបស់យើងរលាយអស់ហើយយើងចាប់ផ្ដើមយកវាទៅដាក់លើភ្លើងចំពោះភ្លើងអ្នកទាំងអស់គ្នាត្រូវប្រើភ្លើងមធ្យមហើយដើម្បីកុំឲ្យវាឆាប់ខ្លោចអ្នកទាំងអស់គ្នាគួរយកខ្ទះឬឆ្នាំងណាដែលវាមិនងាយនឹងខ្លោចហើយក្រាស់បន្តិចទើបងាយស្រួលក្នុងការកូរម្សៅរបស់យើងចំពោះម្សៅយើងមិនចាំបាច់កូរឲ្យវាឆ្អិនពេកនោះទេព្រោះយើងត្រូវចំហុយវាម្ដងទៀតយើងគ្រាន់តែកូរឲ្យវាឡើងរាងដុំឬក៏បន្តិចទៅបានហើយដើម្បីងាយស្រួលក្នុងការចាក់ក្នុងពុម្ពយើងកូរឲ្យវាឡើងដុំប៉ុណ្ណឹងបានហើយព្រោះនៅពេលដែលយើងទុកឲ្យវារាងត្រជាក់បន្តិចទៀតវាអាចនឹងឡើងកកជាងនឹងបន្តិចទៀត ឥ
បន្ទាប់មកយើងដាក់សាច់ដូងដែលយើងបានត្រៀមទុកទៅសម្រាប់សាច់ដូងយើងយកសាច់ដូងរាងចាស់បន្តិចទៅបានហើយប្រសិនបើអ្នកទាំងអស់គ្នាមិនមានសាច់ដូងមិនបាច់ដាក់ក៏បានដែរហើយឥឡូវនេះខ្ញុំនឹងធ្វើមួយពោតទៀតដោយយកពោតផ្កាឈូកសម្រាប់ពោតផ្កាឈូកនេះវិញគឺខ្ញុំប្រើទឹកសេរ៉ូសម្រាប់គ្រឿងផ្សំវិញគឺដូចមុនទាំងអស់គ្រាន់តែយើងដូរពីទឹកស្លឹកតើយយើងមកដាក់ទឹកសេរ៉ូបន្តិចទៅវានឹងឡើងពោតផ្កាឈូកហើយឥឡូវនេះយើងចាប់ផ្ដើមមកចាក់នំទាំងអស់គ្នាសម្រាប់អ្នកដែលអត់មានពុម្ពដូចខ្ញុំអាចប្រើចានចង្កឹះជំនួសក៏បានដែរគ្រាន់តែនំរបស់យើងហ្នឹងអត់ចេញរូបរាងជាផ្កាយើងត្រូវចាក់ម្សៅដែលយើងបានកូរនោះចូលទៅពាក់កណ្ដាលសិនបន្ទាប់មកទើបយើងដាក់ស្នូលចូលទៅហើយយើងនឹងចាក់ម្សៅបន្ថែមពីលើដើម្បីឲ្យវាជិតស្នូលដែលយើងបានដាក់ចូលនោះសម្រាប់រយៈពេលចំហុយយើងចំហុយរយៈពេល10ទៅ15នាទីឬមួយវិញទៀតអ្នកទាំងអស់គ្នាអាចសង្កេតទៅលើនំរបស់យើងនៅពេលដែលនំរបស់យើងឡើងថ្លាមានន័យថានំរបស់យើងឆ្អិនហើយអ្នកទាំងអស់គ្នាអាចស្រង់វាមកទុកឲ្យត្រជាក់ចាំយើងយកវាចេញពីពុម្ពនៅពេលកាលណានំរបស់យើងចុះត្រជាក់បន្តិចវាមិនចាប់នៅនឹងពុម្ពនោះទេវាគឺងាយស្រួលយកចេញបំផុតយើងចំហុយរហូតតតែអស់នំនោះទៅប្រសិនបើយើងញ៉ាំមិនអស់ទេយើងអាចយកថង់ផ្លាស្ទិកដែលគេរុំជាមួយផ្លែឈើឬក៏រុំម្ហូបហ្នឹងមករុំវាឲ្យទុកក្នុងទូទឹកកកឲ្យត្រជាក់រឹតតែឆ្ងាញ់ពេលដែលយើងញ៉ាំទៅវារាងជ្រុបវាមិនមែនទន់ដូចនំកូរនោះទេឥឡូវនេះនំរបស់ខ្ញុំហ្នឹងក៏បានធ្វើរួចរាល់ដែរសូមអរគុណបងប្អូនដែលបានទស្សនាវីដេអូមួយនេះប្រសិនបើបងប្អូនមិនទាន់បានជួយចុច Subscribe ទេសូមជួយចុច Subscribe ដល់ Channel YouTube របស់ខ្ញុំផងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតអរគុណច្រើនបងប្អូនជម្រាបលា